ស្លាប់ទៅខ្លួនទីខ្លួនខ្លួនខ្លួនចឹងខ្លួនធ្វើខ្លួនស្អីលើយកខ្លួននឹងបើយើងមិនធ្វើយើងអត់បានចឹងឥឡូវលោកតាកូនចៅស្ដាប់អត់ទាន់នឹងតកងឡាននេះឲ្យធ្វើអីខ្លះកូនចៅស្ដាប់អត់ទាន់ណាលោកតាពេលបើក្បាលឡានឲ្យកូនអ្នកមូ7ចប់អ្នកមូ7ចប់គ្នាយើងជួយកាត់ផងណាអ្នកមូ7ចប់ហើយអាមួយនេះតឲ្យលោកឲ្យអីស្រួតមុនស្រួតអីចេញហើយឲ្យមុតទឹកព្រោះបានបាត់ជើងម៉ែអូតាមួយនោះឲ្យណែតចាស់ឡាស់អស់ចាលោកតាជំនះដល់ឆ្លាស់ហ្នឹងហើយចំពោះរូបនេះក៏មិនតាន់ដាច់ដែរគឺនៅតែចាស់ម្ដងទៀតឲ្យមកអោទឹកហ្នឹងនេះគិតមុនហ្នឹងឲ្យធ្វើព្រោះទឹកព្រោះអីគ្នាហើយមុតទឹកបាត់ជើងគ្នាអត់ឲ្យលើខែមួយរូបហ្នឹងស្រួតបាត់រូបរូបនេះទេអត់ឲ្យលើខែមួយរូបនេះតែនៅនៅនេះហ្នឹងហើយតោះខ្ញុំជួយរូបដែរគឺគ្រូខែ2ខែ5ហ្នឹងហើយទៅហើយខ្ញុំមើលទៅចឹងហើយនៅពេលដែលខ្ញុំចែកបាត់ហ្នឹងគឺរូបដែរធ្វើមិនក្រោយខ្ញុំកំឡុងខែ1ហ្នឹងធ្វើមិនក្នុងថ្ងៃអាទិត្យឲ្យធ្វើឲ្យគេឲ្យហើយបើកាលណាធ្វើឲ្យហើយចាំចាំទៅអស់គ្នាអ្នកគាត់ប្រាប់ចាចាជួយកត់ថតថតទៅនេះដល់ទៅពេលទៅថតទុកស្ដាប់ហើយតែកុំញ៉ាំតែចាំគាត់ខ្ញុំអមមុននោះនៅពេលដែលធ្វើហើយខ្ញុំកំឡុងខែ1ហ្នឹងខែ2ខែ5រាល់ថ្ងៃអាទិត្យតាមដល់កាលណាទៅចាលោកតាដល់បានហើយចូល7ដងឯងតកងឡានលោកតា7ដងហ្នឹងហើយហ៎ចូលតែមូ7ដងហើយចូលទឹកម្ដងទឹកម្ដងជាប់អាជើងជាប់អីដែរអត់បាយជាប់តែអសូនសូត្រសូត្រតាមមុនម្ដងគឺក៏សូត្ររាល់ថ្ងៃហ្មងរាល់ដងរាល់ពេលឡើងខ្ញុំតាមតានឹងដើម្បីចង់ដឹងលោកតាណាពួកខ្ញុំញ៉ាក់បាសក់បាសកាយនៅក្រមលោកហើយរូបហ្នឹងជាយាមការមុនសូត្រមុនទៅឲ្យរូបខាងក្រមហ្នឹងអារូបខាងក្រមគេយកបាត់ហើយនោះពេលជាយាមទៅពេលជាម៉ូតូហ្នឹងគឺខ្ញុំអត់មេឲ្យអីទៅតាមតិចតិចអត់ឲ្យវារត់ហើយវាហៅជាអីធ្វើចឹងវាអត់តាន់ដៃកន្លះហើយនៅអាយណោះក៏គេចាំចងចាំហើយចានៅសោចទឹកម៉ែឪពីដើមមកទៀតហើយម៉ែឪជាតិមុនណាជាតិមុនម៉ែឪជាតិមុននៅតកែវម៉ែឪជាតិមុននៅតកែវហើយគាត់ប្រាប់អស់ហើយនេះចាចាហើយម៉ែឪជាតិមុននៅតកែវមុនព្រះអង្គមិញនេះប្រាប់ថាព្រះអង្គនៅនឹងអត់ទទួលបីព្រះអង្គមកលើព្រះអង្គមុនមកផ្ទាល់ហើយណាប្រាប់ផ្ទាល់អ្នកទាំងអស់គ្នាថាពួកឯងក្នុងចន្លោះនៅព្រោះក្បត់ក្បាលនេះមួយគឺរូបនេះហ្មងហើយរូបនឹងបើអាចាក់គេហើយហើយអញ្ចឹងរូបនេះគឺរូបបន្តទៀតរូបទី4ហើយរូបនឹង3រូបហើយអត់ដឹងលើកដឹងណាជាមួយរាប់ដៃរាប់ជើងតាមពុទ្ធសាសនាហើយបន្តមកតាមពេលដែលយាយរាប់រាប់ចុះរាប់ឡើងយាយឃើញតាក់នេះ3ដងចាមកពេលយាយរាប់នឹងតាក់3ដងនៅពេលដែលគេធ្វើកាច់សំមិញគឺគេតម្លាក់មកដល់នេះអាចមានណាងការទម្លាក់អបិយើតយោងគ្នាអាចក៏កម្មម្នាក់ហ្នឹងរូបនេះតគឺត្រូវទៅតកែម្ដងទៀតហើយទៅឲ្យម៉ែឪហើយអាចតែបានគឺអត់មិនឲ្យស្ថានតានោះគឺពុទ្ធកាម៉ែឪដើម្បីហើយដល់គឺម៉ែឪក្នុងកងខាងគឺយកជើងតាមកងខាងដាក់លើក្បាលឲ្យស្រួលទៅហើយពួកម៉ែឪជាព្រះចាំស្ដាប់បានណាកូនទាំងអស់គ្នាចាខ្ញុំមិនមែនងាយយីជាមួយខ្ញុំទេតែខ្ញុំមែនអ្នកនៅសុខជ្រាវនេះខ្ញុំជាចាស់ទុំ80មែនប៉ុន្តែខ្ញុំអត់ដល់គាត់ទេគាត់អាយុដល់100ជាងនោះ
ប៉ុន្តែអញ្ចឹងហើយគាត់មកប្រាប់យើងទាំងអស់គ្នានឹងឲ្យយល់ពីខ្ញុំរាប់ខានចេះរាប់ខានចុះគាត់យល់ដឹងតែគាត់ដឹងទាំងអស់បើអញ្ចឹងហើយអ្នកឯងទាំងអស់គ្នាទទួលពីគាត់ធ្វើម៉េចឲ្យរៀបចំតាមម្ដាំគាត់ទាំងអស់ដាំឥឡូវនឹងកំពុងតែជួយចងចាំគ្នានេះកំពុងតែជួយចងចាំគ្នាហើយកំកើណាអាគ្រូកបតកនេះមានគ្រូតូចទេគ្រូកបតកតែធ្វើឲ្យពិតប្រាកដថាបើមានជាបលិះឬក៏មានជាទាហានណាក៏ឬក៏មានពុកម៉ែម្ដាយអីគេចងតាមពីវិញពីទឹកចាក់ពីដោតពីដេញអត់អស់ចឹងទៅណាចាបានទៅបានទៅនេះនៅឯទីចំណងនេះចាំនិយាយគ្នាចឹងទៅកាន់តែមកគិតថាបានហើយបើមានពុតតាមប្រាប់ចឹងអត់ធ្វើតែមានការបានតាមឡើយនេះចាំមកបានទៅជួបគាត់ទៀតហើយចាំពុតតែឯកូនហ្នឹងក៏ធ្វើតាមខ្លួនហ្នឹងល្អបានអ្នកអស់គ្នាខ្ញុំអត់បានទៅខែអាសាតាមពួកកូនចៅទេខ្ញុំបានកូនស្រីមួយនេះទេគាត់ទៅហៅខ្ញុំមើលនោះចាហ្នឹងតើមិញគាត់រៀបចំទាំងយ៉ាងម៉េចទេយីខ្ញុំថានេះខ្ញុំអត់បានទៅខែពួកឯងនោះមានចូលរីយកដាក់ពីកូនចៅហ្នឹងខ្ញុំណាត់អីខាងតែបងណាត់គាត់ខ្លួនទីគាត់ខ្លួនចឹងខ្លួនធ្វើគាត់អីនៅយកប៉ុណ្ណឹងតែយើងមិនធ្វើយើងអត់បានចាឥឡូវលោកតាកូនចៅស្ដាប់អត់ទាន់រឿងតកងឡាននេះឲ្យធ្វើអីខ្លះកូនចៅវាស្ដាប់អត់ទាន់ណាលោកតាពេលបើក្បាលឡានឲ្យគាត់អ្នកមូ7ចប់អ្នកមូ7ចប់នេះយើងជួយកាត់ផងណាអ្នកមូ7ចប់ហើយអាមួយនេះតអុយលោកឲ្យអីស្រួតមូលស្រួតអីចេញតែឲ្យលោកទឹកព្រោះបានបាត់យើងម៉ែអូតែអាមួយនោះឲ្យណែណែតយ៉ាងបាក់អត់ចាលោកតាជំនឿដល់ស្លាប់ហ្នឹងហើយចំពោះរូបនេះក៏មិនតដាច់ដែរគឺនៅតែខ្លះម្ដងទៀតឲ្យមកឲ្យទឹកហ្នឹងដែលជាតិមុនហ្នឹងឲ្យធ្វើព្រោះទឹកព្រោះអីគ្នាហើយមុខទឹកបាត់ជាងគ្នាបាត់ឲ្យលើខែ1រូបណាគឺបាត់រូបចឹងរូបនេះទេបាត់ឲ្យលើខែ1រូបនេះហើយនៅនេះហ្នឹងហើយតាខ្ញុំមើលរូបនេះគឺគ្រូខែ2ខែ5ហ្នឹងទៅហើយខ្ញុំមើលឃើញចឹងដែរហើយនៅពេលដែលខ្ញុំចេញបាត់ហ្នឹងគឺរូបហ្នឹងធ្វើមិនក្រោយក្នុងកំឡុងខែ1ហ្នឹងធ្វើមិនក្នុងអាទិត្យអត់ធ្វើអីហើយបើកាលណាធ្វើអីហើយចាំទាំងអស់គ្នាគាត់ប្រាប់ចាចាជួយកត់ខ្លួនកត់ទេនេះដល់ដល់ពេលទៅធ្វើអីហើយតែកុំយកតែចឹងគាត់ខ្ញុំសំមុនទៅនៅពេលដែលធ្វើហើយខ្ញុំកំឡុងខែ1ហ្នឹងខែ2ខែ5រាល់ថ្ងៃអាទិត្យតាមដល់កណាទាំងអស់ចាលោកតាដល់បានហើយចូលតាមពើដងឯងតកងឡានលោកតាអំពើដងហ្នឹងហើយហ៎ចូលតែមូល7ដងហើយចូលទឹកម្ដងទឹកម្ដងជាប់មកជើងជាប់អីដែរអត់បាយជន់ជន់តែអត់សូនសូនសូនតាមមូលម្ដងមិនក៏សូនរាល់ថ្ងៃមករាល់ដងរាល់ពេលឡើងខ្ញុំតាមតាហ្នឹងដើម្បីចង់ដឹងលោកតាណាបាទខ្ញុំញ៉ាំមកសក់បាទតាអ្នកក្រុមរូបហើយរូបហ្នឹងជាយាមតាមមុនសូនមុនតឲ្យរូបខាងក្រុមហ្នឹងអារូបខាងក្រុមគេយកបាត់ហើយនៅពេលជាយឹមទៅពេលជាម៉ូតូហ្នឹងគឺចង់អត់មីអត់អីទៅតាមតិចតិចអត់អស់វាហើយតែវាហៅជាអញ្ចឹងវាអត់តែឆ្លាស់ហើយនៅអាយណោះគេចាំចងចាំហើយចានៅសូចទឹកម៉ែឪដើរមកទៀតម៉ែឪជាតិមុនណាជាតិមុនម៉ែឪជាតិមុននៅតកែវម៉ែឪជាតិមុននៅតកែវ
អើបាត់ស្រាប់អស់ហើយនេះចាចាហើយម៉ែឲ្យជាមុនណាកែវមុនព្រះអង្គមិញនឹងស្រាប់ថាព្រះអង្គនៅនឹងអត់ទួបីព្រះអង្គឥឡូវព្រះអង្គមុនមកផ្ទាល់ហើយណាស្រាប់ផ្ទាល់ហើយអស់ពីខាប់ខ្លួនឯងក្នុងចន្លោះនៅព្រោះកបក្បាលនេះមួយទៅរូបនេះហ្មងតែរូបនឹងបោះអាចារ្យគេហើយហើយអញ្ចឹងរូបនេះគឺរូបបន្តទៀតរូបទី4ហើយរូបនេះ3រូបហើយខ្ញុំអត់ដឹងលើកដឹងណាខ្ញុំមករាប់តែរាប់ជើងតាមពុទ្ធសាសនាខ្មែរហើយបើតាមតែយ៉ាងក៏មកលោកដល់ពេលឲ្យយាយរាប់រាប់ចុះរាប់ឡើងយាយឃើញតតៈនេះ3ដងចាដល់ពេលយាយរាប់នឹងស្ាក់3ដងនៅពេលដែលគេធ្វើកាច់សំវិញគឺគេតលាក់មកដល់នេះចាអាចមានដំណការតម្រិះអបិយើយងគ្នាអាចត្រូវកម្មម្នាក់ហ្នឹងរូបនេះតគឺត្រូវតទៅតាមម្ដងទៀតហើយទៅឲ្យម៉ែអោហើយអាចារ្យទៅបានអាចារ្យទៅឡើយធ្វើឲ្យមិនឲ្យស្ថានតាមនោះគឺពុទ្ធកាម៉ែអោដើម្បីហើយដល់ពីម៉ែអោក្នុងសងខាងគឺយកជើងតាមសងខាងដាក់លើក្បាលឲ្យស្រួលទៅហើយពួកម៉ែអោជាព្រះចាំនិយាយថាចឹងឲ្យស្ដាប់បានណាកូនទាំងអស់គ្នាចាខ្ញុំមិនមែនងាយយីជាមួយខ្ញុំទេតែខ្ញុំមែនអ្នកនៅសុខជ្រាវនេះខ្ញុំជាចាស់ទុំ80មែនប៉ុន្តែខ្ញុំអត់ដល់គាត់ទេគាត់អាយុដល់100ជាងនោះប៉ុន្តែចឹងហើយគាត់មកប្រាប់យើងទាំងអស់គ្នានឹងឲ្យយល់ពីខ្ញុំខ្ញុំរាប់ខានចេះរាប់ខានចុះគាត់យល់ដឹងតែគាត់ដឹងទាំងអស់ប៉ុន្តែចឹងហើយអ្នកឯងទាំងអស់គ្នាទទួលពីគាត់ឬមិនឲ្យរៀបចំតាមម្ដងគាត់ទាំងអស់តាមឥឡូវនឹងកំពុងតែជួយចងចាំគ្នានេះកំពុងតែជួយចងចាំគ្នាហើយកំកើណាអាគ្រូកបកនេះមានគ្រូតូចទេគ្រូកបកតែធ្វើឲ្យពិតប្រកបថាបើមានជាបលិះឬក៏មានជាទានណាក៏ឬក៏មានពុកម៉ែម្ដាយអីគេចងតាមគេបាញ់ពីអត់ពីចាក់ពីដោតពីដេញក៏អស់ចឹងទៅណាបានជួបបាននេះនឹងឯងទៅចង់ឡើងទៅចង់ទៅខ្ញុំយកវិញទៅកាន់តែមកគេថតខ្ញុំអត់បានទៅផែសាតាមពួកកូនចៅទេខ្ញុំបានកូនស្រីមួយនេះទេគាត់ទៅហៅញោមមកនោះចាហ្នឹងតើមិញគាត់រៀបចំតាំងយ៉ាងម៉េចទៅវិញខ្ញុំថានេះខ្ញុំអត់បានទៅផែព្រោះឯងខ្ញុំអត់មានទូរទស្សន៍ដាក់ពីកូនចៅហ្នឹងវិញទេមានអ្នកណាស់អីទេ